ញ្ញាណទាំង10បញ្ជាក់ថាអ្នកត្រូវបានគេដាក់អំពើនិងវិធីការពារអំពើផ្លូវងងឹតធ្វើបើមិនអាចមើលឃើញមិនអាចប៉ះបានតែវាអាចធ្វើឲ្យមនុស្សម្នាក់ឈឺថ្កាត់ប្រាំរៃរហូតដល់ស្លាប់តាំងពីបុរាណកាលមកម្ល៉េះអំពើផ្លូវងងឹតមិនត្រូវបាននរណាម្នាក់ឲ្យតម្លៃឡើយហើយប្រសិនបើរកឃើញថានរណាម្នាក់ចេះអំពើទាំងនោះកាលពីបុរាណគេចាប់យកអ្នកនោះទៅដុតទាំងរស់ក៏មាននៅប្រទេសយើងអំពើទាំងនេះត្រូវបាននាំចូលដោយបានរៀនពីប្រទេសមួយចំនួនដូចជាប្រទេសមីយ៉ាន់ម៉ាប្រទេសថៃជាដើមប្រសិនបើយើងត្រូវនរណាម្នាក់ដែលស្អប់យើងដាក់អំពើមកលើយើងតើយើងត្រូវធ្វើដូចម្តេចដើម្បីកំណត់ដឹងនិងដោះអំពើទាំងនោះរួចវាពិបាកនឹងដឹងច្បាស់ណាស់ថាយើងមានអំពើជាប់ក្នុងខ្លួនឬអត់ប៉ុន្តែប្រសិនបើអ្នកមានរោគសញ្ញាហោចណាស់3ឡើងទៅក្នុងចំណោមរោគសញ្ញាទាំង10ខាងក្រោមនេះមានន័យថាអ្នកអាចនឹងត្រូវបានគេដាក់អំពើហើយ1អស់កម្លាំងដោយគ្មានមូលហេតុធ្វើបើមិនបានធ្វើការច្រើនឬសម្រាកយូរយ៉ាងណាក៏នៅតែហត់2ពេលដេកមានអារម្មណ៍ថាថប់ដង្ហើមដកដង្ហើមមិនស្រួលដូចជាមាននរណាម្នាក់មកអង្គុយសង្កត់3សក់ជ្រុះដោយគ្មានមូលហេតុចាប់ពី10សរសៃឡើងទៅក្នុងមួយថ្ងៃ4ពេលនៅម្នាក់ឯងតែងតែមានអារម្មណ៍ថាដូចជាមាននរណាម្នាក់កំពុងតែសម្លឹងមករកយើង5រមាស់ភ្នែកឬនៅសុកសុកមានហូរទឹកភ្នែកចេញមក6រមាស់ក្នុងបំពង់កប៉ុន្តែមិនមែនជាជំងឺក្អកនោះទេ7រមាស់ស្បែកខ្នង8មានអារម្មណ៍ចម្លែកអន់ចិត្តឯកាឬឆាប់ខឹងគេ9មានអារម្មណ៍ថាចង់ក្អួតរាល់ពេលបរិភោគអាហារហើយ10ទឹកនោមពណ៌លឿងខុសពីធម្មតាទាំងនេះគឺជារោគសញ្ញាមួយចំនួនប៉ុណ្ណោះនៃការដាក់អំពើបែបស្រាលប៉ុន្តែប្រសិនបើអ្នកត្រូវអំពើបែបធ្ងន់វិញអ្នកអាចនឹងធ្លាក់ខ្លួនឈឺដល់ថ្នាក់ក្អួតឈាមទៀតផងវិធីការពារបែបស្រាលបែបងាយៗដែលលោកអ្នកអាចធ្វើបានមានដូចជា1ដាក់ខ្ទឹមសមួយកូនចានចង្កឹះនៅលើក្បាលដំណេកសសរកណ្ដាលផ្ទះឬតូបលក់របស់អ្នកប្រសិនបើអ្នកមានអាជីវកម្មលក់ដូរស្ដាប់ទៅវាមិនសមហេតុផលប៉ុន្តែខ្ទឹមសពិតជាអាចប្រឆាំងនឹងអំពើផ្លូវងងឹតបានយ៉ាងពិតប្រាកដ2រាល់មានអារម្មណ៍មិនសូវស្រួលឬមានអារម្មណ៍ថាធ្ងន់ខ្លួនយកអំបិលមួយក្ដាប់បាចចោលទៅក្នុងបន្ទប់គេងមុនពេលចូលគេងជាតិប្រៃរបស់អំបិលអាចប្រឆាំងនឹងអំពើផ្លូវងងឹតពួកខ្មោចព្រាយបិសាចបាន3យកអំបិល2ស្លាបព្រាបាយលាយជាមួយទឹកងូតដើម្បីជំរះភាពមងសៅរួចងូតទឹកធម្មតាលាងទឹកអំបិលចេញពីខ្លួន4មុនចូលគេងសូត្រធម៌ខ្លីៗដើម្បីបណ្ដេញភាពចង្រៃងងឹត5ដាក់ផ្កាចំប៉ីឬផ្កាម្លិះនៅលើក្បាលដំណេកក្លិនក្រអូបក៏អាចជួយកាត់បន្ថយអំពើចង្រៃបានដែរទាំងនេះគ្រាន់តែជាវិធីដើម្បីកម្ចាត់អំពើភ្លើងងងឹតបែបស្រាលស្រាលតែប៉ុណ្ណោះប៉ុន្តែมันអាចប្រើបានជាមួយនឹងអំពើស្បែកក្របីយល់ពោះអំពើដីគោលឬអំពើសេនកោសខ្យល់ចូលសាច់ឡើយចូលធ្វើតែអំពើល្អអ្នកនឹងឈ្នះបាននៅ